Sua Nia Khyum Sim Chan Sreymom Chi Miss Intercontinental Cambodia 2022 អ្នកខ្ញុំពិតជាមានសេចក្តីសោមនស្សនិងមានកិត្តិយសយ៉ាងខ្ពង់ខ្ពស់បំផុតដែលបានចូលរួមក្នុងការប្រកួតលើកនេះក្នុងឱកាសនេះផងដែរអ្នកខ្ញុំនឹងណែនាំពីប្រទេសកម្ពុជារបស់ខ្ញុំនិងអញ្ជើញមិត្តភ័ក្តិមកចូលរួមកំសាន្តនៅឯប្រទេសកម្ពុជានិងវប្បធម៌របស់ខ្ញុំ អ្នកខ្ញុំត្រៀមខ្លួនរួចជាស្រេចនៃការចូលរួមប្រកួតលើកនេះចាំជួបគ្នាទាំងអស់គ្នាណាបាយបាយ